ចំពោះនំផ្លែអាយបើនៅតាមខេត្តឬក៏ជនបទអីគឺសម្បូរគេលក់មែនតែបើថានឹងពេញវិញគឺថាពិបាករកញ៉ាំតែជ័យអញ្ចឹងហើយតែខ្ញុំចង់ញ៉ាំម្ដងគឺខ្ញុំដឹងតែធ្វើញ៉ាំខ្លួនឯងឯងព្រោះអីវាអត់ពិបាកធ្វើទេងាយស្រួលធ្វើមែនតែហើយបើថារសជាតិវិញគឺថាអត់ចាញ់គេលក់ទេចាចំពោះគ្រឿងផ្សំដំបូងដែលយើងត្រូវមានហ្នឹងគឺយើងមានជាម្សៅតាណាបន្ទាប់មកយើងមានជាស្ករក្រាមលំដុំអញ្ចឹងណាហើយយើងមានជាអំបិលហើយនិងស្ករធម្មតាបន្តិចមកឥឡូវយើងចូលមកដល់វិធីធ្វើម្ដងដំបូងយើងដាក់ចានហើយយើងចាក់ជាមួយនឹងម្សៅតាណាហ្នឹងគឺខ្ញុំដាក់មួយចានចង្កឹះអញ្ចឹងគឺយើងដាក់វាស្មានសិនទេបន្ទាប់មកខ្ញុំដាក់ជាមួយទឹកធម្មតាហ្នឹងគឺយើងចាក់វាម្ដងតិចហើយយើងកូរច្បល់វាមកណាមើលតែវារៀងស្ងួតយើងថែមទឹកម្ដងតិចប៉ុន្តែអត់ដាក់ច្រើនទេចាំបន្ទាប់មកខ្ញុំមកដាក់គ្រឿងឲ្យហើយមានស្ករហ្នឹងកន្លះស្តាប់ព្រាបាយហើយនឹងអំបិលមកចាប់ដែរដើម្បីឲ្យម្សៅរបស់យើងហ្នឹងវាមានជាតិចឹងណាហើយយើងចាប់ផ្ដើមថែមទឹកម្ដងតិចកូរច្បល់វាមើលតែវារៀងរាវច្រកគេថែមម្សៅវិញបងប្អូនហើយចំពោះការលាយម្សៅហ្នឹងបើយើងអត់ប្រើដៃមកញីទេគឺអត់ញីចូលគ្នាទេចឹងហើយខ្ញុំបានប្រើដៃញីចុះញីឡើងទៅមួយផ្លែទៅគឺវាចូលជាតិគ្នាហើយបងប្អូនចាយើងញីមើលតែសាច់ម្សៅយើងបានប៉ុណ្ណឹងបងប្អូនយើងយកមកបេះទៅវារឹងប៉ុណ្ណឹងគឺថាល្មមអាចយកបានទេបន្ទាប់មកយើងទុកម្សៅរបស់យើងមកដុំសិនយើងមកកាត់ជាមួយនឹងស្ករនេះគឺជាស្ករក្រាមហ្នឹងខ្ញុំបានទិញពីខេត្តសៀមរាបមកឬក៏បងប្អូនអាចប្រើស្ករដុំរៀងធំប៉ុនក៏ជើងក៏បានដែរយើងចូលវាមកកាត់ដុំនោះប្រហែលជាប៉ុនចុងម្រាមដៃទេបន្ទាប់មកណាដែលវាស្រួយតែយើងកាត់វាចេញមកកុំឲ្យវាស្រួយពេកចានេះគឺជាកតិចស្ករដែលយើងបានកាត់ហើយហ្នឹងគឺយើងអាចទុកធ្វើម្ហូបអីផ្សេងទៀតបានចឹងហើយពេលយើងកាត់ស្កររួចរាល់ហើយយើងកាត់វាទុំម្ដុំសិនមកហើយចាំយើងមកដាំជាមួយនឹងទឹកមួយឆ្នាំងហើយទុកឲ្យវាពុះសិនមកឥឡូវយើងមកលុញជាមួយនឹងនំផ្លែអាយរបស់យើងយើងបេះមកស្ទើម្សៅប្រហែលជាប៉ុនម្រាមដៃមកបងប្អូនបន្ទាប់មកយើងអាចច្បាច់ឲ្យវារៀងសំប៉ែតអញ្ចឹងចាំយើងយកស្កររបស់យើងហ្នឹងមកដាក់វាមកហើយចាំយើងបិទឲ្យជិតម្សៅដែលខ្ញុំឲ្យបងប្អូនកាត់ស្ករឲ្យរាងមូលកុំឲ្យមានជ្រុងហ្នឹងព្រោះអីខ្លាចពេលយើងលុញទៅវាអាចធ្លាយម្សៅចេញអញ្ចឹងណាពេលដែលយើងយកទៅស្ងោរវាអាចនឹងធ្លាយចេញអញ្ចឹងទៅហើយចំពោះការលុញហ្នឹងស្រួលទេបងប្អូនបេះម្សៅប៉ុនមេដៃមកសកាត់វាសប៉ែតដាក់ម្សៅមកបិទឲ្យជិតលុញហើយបងប្អូនប៉ុន្តែពេលដែលយើងលុញហើយភ្លាមហ្នឹងគឺយកទៅតម្លាក់ក្នុងទឹកភ្លាមមកបងប្អូនហើយទឹកហ្នឹងគឺពេលដែលវាពុះយើងបន្ថយឲ្យវានៅពុះតិចទេគឺអត់ឲ្យវាពុះកជ្រោលខ្លាំងទេគឺឲ្យវាពុះប៉ុណ្ណឹងមកបន្ទាប់មកយើងលុញម្សៅតម្លាក់ចឹងណាបងប្អូនចាំមើលតែម្សៅណាដែលវាឆ្អិនគឺវាចាប់ផ្ដើមផលអណ្ដែតឡើងហើយបន្ទាប់មកយើងមកត្រៀមមួយទឹកត្រជាក់មួយចានមកហើយយើងដួសម្សៅដែលអណ្ដែតហ្នឹងភ្លាមគឺយើងអត់ទុកឲ្យវាអណ្ដែតយូរទេគឺអណ្ដែតភ្លាមដួសចេញភ្លាមហ្មងជាវាម្សៅរបស់យើងហ្នឹងឆ្អិនជ្រុលចឹងទៅវាតែជ្រាយជ្រុលហើយវាលាយស្ករនៅខាងក្នុងទៀតចឹងណាចាប់បន្ទាប់ពីធ្វើផ្លែអាយរបស់យើងរួចរាល់ហើយអីដែលខ្វះអត់បានហ្នឹងគឺដូងណាបងប្អូនអាចប្រើជាដូងខ្ចីដូចខ្ញុំអញ្ចឹងក៏បានឬក៏ប្រើជាដូងទុំក៏បានដែរប៉ុន្តែចំពោះខ្ញុំគឺខ្ញុំមកប្រើដូងខ្ចីអញ្ចឹងគឺឆ្ងាញ់ជាងអញ្ចឹងណាប៉ាម៉ាយើងដួសនំផ្លែអាយដែលយើងបានដាក់ត្រាំក្នុងទឹកត្រជាក់ហ្នឹងដួសវាដាក់ចានមកគឺផ្លែអាយហ្នឹងទុកឲ្យវាត្រជាក់ស្រាប់មែនតើហ្មងបងប្អូនចាយើងរោយដូងពីលើមកគឺថារួចរាល់ហើយចាប់បញ្ជាក់បងប្អូនម្សៅដែលយើងយកមកប្រើហ្នឹងគឺម្សៅតំណែប៉អត់អាចប្រើជាម្សៅខ្សាយឬក៏ម្សៅឆាម្សៅមីអីបានទេហើយចំពោះដូងហ្នឹងអាចប្រើដូងទុំក៏បានដូងខ្ចីដូចខ្ញុំអញ្ចឹងក៏បានដែរ